បងប្អូនអរគ្នាថ្ងៃនេះខ្ញុំធ្វើវីដេអូខ្លីមួយពីការថែទាំចកអាសូឡាអាសូឡាគឺជារុក្ខជាតិដែលងាយដាំបំផុតចាហើយអត់ពិបាកក្នុងការថែទាំទេបងប្អូនគ្រាន់តែដឹងវិធីសាស្ត្រ3យ៉ាងតែប៉ុណ្ណោះទី1គឺការថែទាំទៅលើថ្នាំដង្កូវចាទី2គឺការថែទាំទៅលើជីនិងអំបិលទី3គឺការលាងសម្អាតអាងអញ្ចឹងនៅក្នុងករណី3នេះឲ្យតែបងប្អូនបានធ្វើចាគឺអាសូឡារបស់បងប្អូនមិនមានបញ្ហាឡើយទី1នៅពេលដែលបងប្អូនដាំអាសូឡាបានរយៈពេលចា7ថ្ងៃគឺបងប្អូនត្រូវបាញ់ថ្នាំដង្កូវម្ដងអញ្ចឹងអាសូឡានៅពេលដែលយើងចាប់ដាំដាំភ្លាមគឺបងប្អូនត្រូវបាញ់ថ្នាំដង្កូវមួយដងនៅពេល7ថ្ងៃក្រោយបងប្អូនត្រូវបាញ់ថ្នាំដង្កូវម្ដងទៀត7ថ្ងៃក្រោយបាញ់ម្ដងទៀតបាញ់បានរយៈពេល2ដងចាស្មើនឹង14ថ្ងៃគឺជាពេលដែលបងប្អូនត្រូវប្រមូលផលបងប្អូនអាចប្រមូលផលទាំងអស់តែម្ដងក៏បានបងប្អូនប្រមូលផលតិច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 រហូតដល់អស់ពីអាងក៏បានប៉ុន្តែនៅពេលដែលបងប្អូនប្រមូលផលហើយគ្រប់អាយុ14ថ្ងៃបងប្អូនត្រូវថែមជីសារថ្មីដាក់ប៉ុន្មានដូចលើកមុនចាមានន័យថាលើកមុនដាក់ប៉ុន្មានគឺខាងក្រោយដាក់ប៉ុណ្ណឹងទៀតជីនិងអំបិលគឺត្រូវដាក់ស្មើគ្នាដោយការដាក់ដំបូងនៅពេលដែលបងប្អូនដាក់ហើយចាគឺបងប្អូនអាចបន្តការដួសបានទៀតហើយអញ្ចឹងនៅក្នុងអាងរបស់បងប្អូនបើករណីបងប្អូនដួសអស់បងប្អូនត្រូវយកវាមកដាំថ្មីប៉ុន្តែបើសិនជានៅក្នុងរយៈពេល14ថ្ងៃហ្នឹងបងប្អូនដួសអត់អស់ទេវានៅសល់ពាក់កណ្ដាលអាងឬក៏នៅតិចជាងពាក់កណ្ដាលអាងបងប្អូនត្រូវចុះកវីយកជើងយើងកោទៅកោមកធ្វើម៉េចឲ្យអាចសូឡាហ្នឹងដាច់ខ្លួនចេញពីគ្នាហើយរាយពេញអាងហ្នឹងនៅពេលដែលបងប្អូនរងចាំចាប់ពីថ្ងៃទី14រហូតដល់ថ្ងៃទី28គឺជាពេលដែលបងប្អូនអាចប្រមូលផលម្ដងទៀតបានហើយអញ្ចឹងការដែលយើងត្រូវសម្អាតអាងក្នុងរយៈពេលដែលយើងប្រមូលផលបាន2ដងបើសិនជាបងប្អូនមានពេលទំនេរបងប្អូនលាងសម្អាតអាងម្ដងនោះជាការស្រេចអញ្ចឹងវិធីសាស្ត្រក្នុងការថែទាំអាសូឡាគឺងាយងាយប៉ុណ្្នឹងឯង7ថ្ងៃបាញ់ថ្នាំទៅកើម្ដង14ថ្ងៃដាក់ជីនិងអំបិលម្ដង1ខែលាងអាងម្ដងតែប៉ុណ្្នឹងជាការស្រេចសូមអរគុណសូមជម្រាបលា